ចិននឹងប្រើធរក្តៅភ្លាមៗឲ្យតែអាមេរិកហ៊ានទៅធ្វើទស្សនកិច្ចនៅតៃវ៉ាន់ចិនប្រមានចាត់វិធានការធ្ងន់ប្រសិនបើសភាតំណាងរាស្ត្រអាមេរិក Nancy Pelosi ទៅទស្សនកិច្ចនៅតៃវ៉ាន់ក្រសួងការបរទេសចិននៅថ្ងៃទី7ខែមេសាអះអាងថាដំណើរទស្សនកិច្ចបែបនេះនឹងប៉ះពាល់យ៉ាងខ្លាំងដល់ទំនាក់ទំនងចិនអាមេរិកហើយប្រាប់ឲ្យក្រុង Washington លុបចោលគម្រោងទស្សនកិច្ចនេះនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Reuters ប្រទេសចិនបានចាត់ទុកតៃវ៉ាន់គ្រប់គ្រងដោយប្រជាធិបតេយ្យជាទឹកដីរបស់ខ្លួនហើយប្រធានបទនេះគឺជាប្រភពនៃចំនួនអត់ឈប់ឈររវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនជាពិសេសបានផ្ដល់ការគ្រប់គ្រងផ្នែកយោធានិងនយោបាយដល់រងមាំរបស់សហរដ្ឋអាមេរិកសម្រាប់កោះនេះដំណើរទស្សនកិច្ចដែលអាចធ្វើទៅបានមិនត្រូវបានបញ្ជាក់ដោយការិយាល័យរបស់លោកស្រីពេឡូស៊ីឬរដ្ឋាភិបាលតៃវ៉ាន់នោះទេប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយជប៉ុននិងតៃវ៉ាន់មួយចំនួនបានរាយការណ៍ថាវានឹងធ្វើឡើងបន្ទាប់ពីលោកស្រីទៅបំពេញទស្សនកិច្ចនៅប្រទេសជប៉ុននៅចុងសប្តាហ៍នេះน้ำเลียบคุณภาพละอบพดโอ้ยการเสิร์ฟน้องปัวพลีซอสอาร์ตโดนเจ็ดជាមួយគ្នានេះដែរអ្នកនាំពាក្យក្រសួងការបរទេសចិនលោកសាវលីជៀនបានប្រាប់អ្នកសារព័ត៌មានថាទីក្រុងប៉េកាំងបានប្រឆាំងយ៉ាងម៉ឺងម៉ាត់គ្រប់ទម្រង់នៃទំនាក់ទំនងផ្លូវការរវាងសហរដ្ឋអាមេរិកនិងតៃវ៉ាន់ហើយទីក្រុងវ៉ាស៊ីនតោនគួរតែលុបចោលដំណើរទស្សនកិច្ចនេះលោកបានបន្ថែមថាប្រសិនបើអាមេរិកទទូចចង់ធ្វើរឿងនេះចិននឹងចាត់វិធានការយ៉ាងធ្ងន់ធ្ងរក្នុងការឆ្លើយតបដើម្បីការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីផលវិបាកដែលកើតមានឡើងចេញពីរឿងនេះនឹងត្រូវទទួលដោយភាគីអាមេរិកទាំងស្រុងចំណែកឯអ្នកនាំពាក្យក្រសួងការបរទេសតៃវ៉ាន់លោកស្រីជូណេអ៊ូគ្រាន់តែនិយាយថាការអញ្ជើញមន្ត្រីនិងអិសរាជជនរបស់អាមេរិកតែងតែជាផ្នែកសំខាន់នៃកិច្ចការក្រសួងប៉ុណ្ណោះតែកត្តានឹងរឿងនេះលើកចុងក្រោយដែលប្រធានសភាតំណាងរាស្ត្រអាមេរិកធ្វើទស្សនកិច្ចនៅកោះតៃវ៉ាន់គឺនៅឆ្នាំ1997នៅពេលដែលប្រធានសភាតំណាងរាស្ត្រអាមេរិកលោកញូគេងរិចជួបជាមួយប្រធានាធិបតីតៃវ៉ាន់លោកលីតេងហ៊ុយនៅក្នុងរដ្ឋបាលលោកជូបៃដិនតៃវ៉ាន់ទទួលបានការគាំទ្រនិងផ្គត់ផ្គង់ជាបន្តបន្ទាប់ពីសំណាក់អាមេរិកក្រោមការសន្យាបដិញ្ញាដ៏មុតមមរបស់អាមេរិកមកលើកោះនេះ